ូដើមលោកម្លេងម្លេងមកលោកអើយណាត់កូនចៅញ៉ាំបាយញ៉ាំទេណារត់ម៉ាមានយ៉ាងទុំអីយើមិនទុំបាយមកអរិទ្ធខ្ញុំទំឃើញលោកគ្រូលេងអុកមួយខ្ញុំនេះលោកគ្រូក្លាហានអឺបើអ្នកខ្លះលេងអុកមួយខ្ញុំពាក្យច្រើនអត់អត់រៀនឡើងអង្គចឹងណាអីពាក្យពាក្យតិចហ្មងនៅនៅរេរ៉ានេះនៅរេរ៉ាហ្នឹងចាំលោកគ្រូអញ្ញាសិនមកទៅអីនឹងអត់ហ៊ានតទូកមកលេងទៀតទេណាងឯងមកលេងជាមួយខ្ញុំដល់តែប៉ុណ្ណឹងខ្លាចដល់ក្បាច់ប្រយុទ្ធតែមិញប្រយុទ្ធអូខ្ញុំអត់បានទេចំសាវិញខ្លួនឆ្នាំសាខ្ញុំខ្ញុំបានទេណាខ្ញុំខ្សែប្រយុទ្ធខ្ញុំអត់បានទេហាទីហាទីជឿដែរខ្ញុំមិនដូចគេទេខ្ញុំអូអូអូពីក្បាច់ទៅដល់ខ្ញុំទៅភ័យអីប៉ុណ្ណឹងអត់នេះខ្ញុំដែរតែភ័យទេតែពីអូខ្ញុំចូលចាប់ណាស់លេងចិត្តមួយខ្ញុំមកខ្ញុំប្រាប់ទៅកាលាលោកគ្រូដើរអីមកខ្ញុំដឹងណាដឹងថាលោកគ្រូលោកគ្រូខ្លាំងវិញអាគ្មានអីត្រូវចូលមកចោះជាមួយទេលោកគ្រូអើយលោកគ្រូឯងងាប់ឡៃហ្នឹងឯងនាងចុះស្អីក៏ដោយហ៎ពីហូបមួយយកក្រានេះខ្ញុំញ៉ាំមកទៀតញ៉ាំគ្រូមកទៀតញ៉ាំមកទៀតលេងយាយលេងទេណាលោកគ្រូអុកជើងអុកជើងខ្លួនអីជើងសរោមរបស់ដោះសក់ឡើងនេះទៅដឹងព្រះអើយមើលចង់សាប់នោះទីបំបត្តិផ្លាស់ទូនេះស្លៀកនេះខ្ញុំមិនឲ្យលោកគ្រូមកធ្វើអីណាតែមួយទៅណុកមួយអូយអស់ហើយអស់ហើយទៅសត្វពេលនេះទៅពេលមកបានខ្ញុំមិនបងធ្វើឲ្យខ្ញុំបកមិនបកឲ្យខាងស៊ីខ្ញុំបកមិនមែនអីសំអីនិយាយថាគេចាំលេងអុកមួយខ្ញុំកម្រកម្រដើរកម្រខ្ញុំដើរមែនរឿងរហូតទេទៅចឹងមកនិយាយទៅណា
เลี้ยงปลาเป็นมาពូគាត់លេងល្អទីបែបបាយផងអត់បាយមិនបាយតែលើបាយលើទៅដល់លើហ្នឹងកែតុបខ្ញុំចូលចិត្តលេងមួយកែតុបហ្នឹងអត់ទេបងអុកគាត់ខ្លាំងណាស់យើងលេងសើចបានអុកពូខ្លាំងដល់ទៅណាចូលឲ្យចាញ់ទៀតលើចាញ់ទៀតអត់មានមានស្ញាស្មាចុកគូលហ្នឹងទៅរួយតើបងអត់ដាស្មាតែបណ្ដាបណ្ដាណាអាចចូលចាញ់វិញអញ្ចឹងខ្ញុំដាល់ទៅខ្ញុំខ្លាចចឹងណាយកទៅអីទៀតហ្នឹងអីហូមទៅហូមហូមអត់ទៅដល់ហ្នឹងខ្ញុំចាំនេះបងប្រុសថៃមកបែរហើយអត់អត់ហូរអត់ទូកអត់ទូកអត់ដល់នេះមកវិញដល់នេះអស់អីនេះដល់មកលេងនេះកុំខានទឹកនេះអស់ហើយបតែលើកុំខានតាមប៉ាន់ហើយកុំចៅវាមិនសំខាន់លើទៅសំខាន់ទៅអត់ទៅតិចយើងដើរទៅក៏វាប៉ុណ្្នឹងប៉ុណ្្នឹងណាហើយយើងមិនលេងដល់វាសំខាន់ជាងខ្លួនលើអូនតាមបងប្អូនលេងនេះបានគាត់តកលាគាត់លើកមកគាត់ថាយ៉ាងណា
ចូលហ្នឹងចូលទៅអីចូលមកឲ្យបងឯងស៊ីខ្ញុំហ្នឹងវិញខូចបានមកដើរខ្ញុំចំណាយឈ្រៀងចោលមួយទៀតលេងលេងចឹងលេងមិនឈ្នះលេងចឹងលេងមិនល្អបងឯងលេងចឹងលេងមិនល្អអូពូឡាញ់បងខ្ញុំអត់ពូឡាញ់ឡាហើយមកយីមកឡាមកខ្ញុំដើរចឹងហើយមកមានពូឡាណាដល់មកដល់ពូចាំមកប្រាប់ថាពូឡាញ់ណាអ្នកណាពូឡាញ់ខ្ញុំបងឯងវិញតើមកស៊ីខ្ញុំឯងបងឯងដើរមកមកមកនៅមានស៊ីវិញមកស៊ីវិញឡាបានមកចូលនេះបានមានតិចតិចអត់ភ្លេចខ្លួនទៅនៅបានដែរដល់ដាក់ពីទៅជួនដល់តែស្អីបាច់តែឡងកំស៊ីទេគាត់កាត់សេះម៉ាត់មកគាត់កាត់សេះអុកភីមកមិនសល់ខ្លួននេះកាត់ណាស់ដល់នេះដល់នេះអូដល់នេះហ៎អូនេះអត់ល្អទេឡើងទៅឡើងទៅមិញមិញបងមកជើងឆៅខ្ញុំមកបោកមកហេអត់ទៅសិនខ្ញុំអ្នកលេងទេបងលេងសេះនេះមិញបាទបាច់កាត់សេះបោកមកសេះបុកភីមកយកសេះស្កតក្រឹបមានអីមិញទៀតនឹងយកចាញ់គាត់ហ្មងចាញ់ទីហ្មងមកគាត់ឲ្យខ្ញុំណៃទីស្គមមកបងឯងខូចអត់ចេះដើរដើរតែមួយមួយដើរតែមួយហ្នឹងគេអត់ហ៊ានដើរឲ្យផ្សេងទេដើរដើរចូលមកនេះມັນមានកលូនមកទៅមកហ៎ទៅគាត់លុយបាយទៅសិនមកទៅលុយទៅទីជឿមកចឹងហ្នឹងគាត់ណាស់ណាកូនហ្នឹងពេលអីទៀតណាស់គេហើយហើយណាស់ថ្លើមថ្លៃជីវ័យដែលរៀមប្រាថ្នាតែជីវ៉ាមិនដាល់ណាស់ហ៎រៀមទីជាមួយខ្ញុំខ្ញុំចោលឆៃខ្ញុំខ្ញុំមកទឹកនេះខ្ញុំប្រាប់ជាមួយខ្ញុំកុំលេងសើចអត់បានទេខ្ញុំអ្នកខ្លាំងណាស់ខ្ញុំលេងសើចម៉ែណាពូខ្ញុំតែផេះប្រហោងហ្មងសម្រាប់មួយម៉ាត់ទេចុះខ្ញុំលោតជាមួយខ្ញុំខ្ញុំប្រាប់តើហើយធ្វើអីជើងញៀងមកឡើងជើងញៀងមិនដឹងស៊ីពីណាគាត់ទៅយោមិនអត់ទេយោឈ្នះអត់ឈ្នះអឺអត់ចាញ់ទេអុកហ្នឹងខ្ញុំមើលវិញហើយកុំលេងសើចជាមួយខ្ញុំឆ្វេងគឺឆ្វេងអើកសិកម្មវិញអូយអូយពូកែហ៎បងពូកែណាបងបងមួយលោកគ្រូសកលក្រោយមកថាអីមកកែយកអាចជួយលោកហាក់បានមិនបាញ់មិនទេលោកគ្រូគ្រូអើយលោកគ្រូហើយទីមិនសុំទោសផងលោកគ្រូខ្ញុំជិះអត់មានគ្រូនិយាយទេនិយាយអត់គ្រូនិយាយគេលោកតាមមកលោកហើយបានមកបានមែននេះគាត់ជានៅពីក្រោយប្រាប់ប្រាប់ប្រាប់យូរណាស់បាទមិនបរិញ្ញាគាត់ទៅគូនៅជិះតាមលេងមកមើលតែគេមកនេះ
ខ្ញុំថាលេងជាមួយខ្ញុំក៏មកកែតុបតុបខ្ញុំបាយហើយអឺបាយដែលលេងជាមួយគេដែលតិចឆ្កាត់ជាងនេះចាប់បាទប៉ុណ្ណឹងខ្ញុំជាប់មួយខ្ញុំយើងគន់ហើយខ្ញុំបងឡាញ់ដើរស្អីក៏ខានដែរបងគាត់ស្គប់ចាំយល់ដល់ស្គប់តែចាំទៀតព្រោះតាលេខខូចតាលេខខូចមែនមកមិនឡើងឡើងដឹងឡើងមួយនេកលំលំឲ្យតាហ៊ានតាឲ្យឲ្យតាហ៊ានដើរសាទៅអឺកូននេះខ្ញុំស្រួលណាស់បងខ្ញុំប្រាប់កាឡាចោលពួកអីយ៉ាងនេះទៅណាចោលកាឡាតែបាក់ជីអីគេឡានខុនតូសឹកបាទគាត់រូបមកចាញ់តែគាត់មនាងនេះខ្ញុំមានអីមកចាញ់តែមនាងមកខ្ញុំអត់ស៊ីបានអីមកនេះណាពីរពីរទៅស៊ីទៅលោកគ្រូឯងលោកគ្រូលោកគ្រូឯងមើលខ្ញុំផងលោកគ្រូខ្ញុំខ្លាំងណាស់ណាអេកុំច្អល់មួយអេអូជាចាំខ្ញុំជឿមកគេត្រៃនេះបោកបោកតែគាត់ទិញសេះចងពីនេះសិនយ៉ាងណាយកមកនោះនេះបោកសេះចងមួយពីរដាក់នេះបងចាំដល់បងបងទៅបងសើទៅមកឈ្មោះអត់ទៅបងបាននេះបងទៅអត់ខ្លាំងនិយាយទៅបាននឹងជួយគ្នាហ្នឹងបងពិតណាស់ណែណាស់ទៅគាត់ទៅគាត់ទៅគ្នាហ្នឹងមិនធ្វើអីចេញដល់ហ៊ានអត់ហ៊ានអត់ដកសេះហ្នឹងអត់កំពុងតែជាប់ពីនេះអឺអាហ្នឹងឲ្យបានគេនេះហ្នឹងគឺឲ្យញ៉ាំណាមកស្អីគេនោះបោកផ្លាច់បោកផ្លាច់ស៊ីផ្លាច់ដាក់កំប៉ុងភ្លុចចង់15ឯងអញ្ចឹងមកវាសុខភាពវាសមត្ថភាពតិចបើវៃឡានគាត់ដូចដែរនេះជាប់សូមកូនឡានសួរលេងអុកអុកប្រត់ជីវ៉ាស៊ីម៉ាម៉ាម៉ាអុកអុកមួយទៀតមួយអុកមួយទៀតលោកបងហើយលោកបងលោកបងលោកលោកបងឯងដឹងនៅក្នុងហ្នឹងហើយខ្ញុំប្រាប់ទៅជាមួយខ្ញុំមែនមើលដល់នេះមួយទៀតលោកមួយលោកបងបានទេខ្ញុំខ្លាំងខ្ញុំមិនលេងថេញណាលោកបងទៅណាឥឡូវទៅណាទៅបិទឡើងខុនកំពុងធ្វើអីទៅអូសេះមិនចាញ់បាន
មកទៅណាមកទៅណាមកទៅណាដូចទៅណាចាំអត់ចូលគូសេះមិនតាំងយូរចំណេញអត់ហើយចាំគឺមិនអត់សេះអត់ព្រោះអត់ចំណេញអត់បាត់ពេលនេះទៅចាំខ្លាចយេណាបើអុកគេខ្លាំងចឹងដែរនឹងអុកគេមិនស៊ីបងធ្វើអញខាន់អីណាបោកគេបោកអីបងឯងបោកអីបងប្រុសណាតែបងឯងមកនឹងមកធ្វើអីស៊ីមិនកើតពុទ្ធោណាស់លើកអីខ្ញុំហៅតែដើរបានខ្ញុំខ្លាចតែអត់ទៅពុទ្ធោចាក់កូនចាក់បានហើយចាក់ខ្លួនបានហើយលោកគ្រូធំលោកគ្រូខ្ញុំចូលចោលពូមកអីអប់ញុំយំយំដើម្បីនេះគុំបិទទីកន្លែងនេះមកចាំគុំដកខ្ញុំលោកគ្រូអត់មានត្រូវធ្វើអីកើតទេលោកគ្រូមើលលោកគ្រូបោះឲ្យមួយសិនមើលលោកគ្រូបោះឲ្យមួយសិនទៅបោះសេះមកនេះក៏អត់កើតមកនេះក៏អត់កើតមកនេះក៏អត់កើតមកនេះកើតមកនេះមកនេះមកវិញនោះកើតណាទៅមកអូខេមិនទៅសម្លាប់មកគេវិញហើយគេហើយនឹងជិះបានមិនលឿនលឿនឲ្យតាមត្រូវខ្មៅនៅប្រាសាទស្គូបងណាខ្ញុំស្មានបងមើលពួងមួយតូចមកបងអញ្ចឹងបាទបងខ្មៅអើយយប់ជ្រៅរៀមនៅឯកាយើងគូដាររីនេះជួបស្វាមីច្រើនកាត់ទៅបាត់ឡើងណាទៅបាត់ឡើងស្វាមីច្រើនមកទៅស្មានតែក៏ទៅដល់ធៀងមកមកស្មាតើទេមកស្មាតើទេចាញ់បោកចង់បានតាមទៅចាញ់បោកមកខំមកខំញ៉ាំមកទេមកបានបានទេ
មានស្នែមានទុកជំរុកកម្មចាស់ទុំផ្ដែផ្ដាំជាមីរៀនខ្លួនទៀតកំតោងស្រវាភ្នំសបាយយំជគូគ្នាណាហាមិនដឹងជគូនឹងអ្វីអោព្រះអាទិត្យកំអាប់ម្រាក់ស្មីរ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 ីនេនណាណាណារាប់9អីអត់បានរាប់ទេណា2នេះណាគាត់កាត់ណាគាត់អូណាគាត់រាប់ចង់កាត់ណាណាចាំទៅប្រែចូលទៅលោកគ្រូអូហើយលោកគ្រូតាបាក់មួយលោកគ្រូតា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 ក្នុងនេះនៅត្រូវអត់ទៅទេអត់ទៅបាត់អីដើរដើរមក2ម៉ែត្របាត់ល្អដែរស្មើនេះដល់ស្មើដែរបងបាត់យកឡាថាកន្លែងនោះយកមកសេះពេលមករនោះមុនតែវិញអង្គទៅមើលអង្គខោតអង្គសូនស្រីមកស្មើគេម៉ាក់ថាស្មើអញ្ចឹងទៅណាយេសម្ហើបាត់នេះនិយាយចឹងបាត់ដៃគូឲ្យឈឹងខ្ញុំមិនដើរសោះបើបើបន្តិចឲ្យបាត់ពីមគុណទីដើរមកអុកមួយខ្ញុំអុកមួយលបងហ្នឹងគេហៅថាលេងកលាគោះលោកបានយូរយល់ទេយល់ពីកលាហ្នឹងទេមានស្នែមានទុកជំរុកកម្មចានេះចូលខ្ញុំនឹងមានសល់មួយចាស់ទុំផ្ដែផ្ដាំជីមេរៀនណោះកាប់ដែរខ្លួនទៀបកំតោងស្រវាភ្នំនេះវាស៊ីហើយគេនៅទុកយើងកាប់មុខដែរនេះប៉ុណ្ណេះឡានគេនៅឈ្នះរត់បាននៅពេលបោះអីមកគេបោះហើយត្រូវអុកតែត្រូវអុកតែខុនជួយនេះខ្ញុំចូលនេះក៏កំឡុងសៀននោះមុនណាមកដែរឡានស៊ីបុកໄຂក្នុងស្មាតែដែរខ្ញុំខ្ញុំចាក់ចាញ់ទាំង3ហ្នឹងឥឡូវហើយអុកពីប្រាប់ហើយមិនជឿទេឡានស្មាអុកពីប្រាប់ថាកាឡាស្មាទាំង3ហ្នឹងមិនជឿគេទេអីគេមកធ្វើអីចាក់កូនលោកលោកគូចាញ់ទាំង3ទេហ្មងស៊ី1 2 3ហ្នឹងហ្មងណាយកទៅអត់ទៅទៅមកញ៉ាំមកក្រោយយកឲ្យចាក់ព្រៃបានទៅវិញអញ្ចឹងគាត់បែកគាត់ជាជាប់បាត់
នុខ្នងគេនេះនុខ្នងគេខ្ញុំមិនដឹងខាងណាទេខ្ញុំមិនដឹងណាអូ